Chà tỏ chân con từng ở ní món sắc xa khâm xa mê riêng ngày ní chừng mùi nẹ cừu nè chà chân sắc xa mê riêng chùm nói có cái ao kẹ níaประเภท pi នៅលើ 5 បូក 3 នៅលើ 4 ចាអញ្ចឹងកូនឃើញប្រភេទរបស់យើងទាំងពីរមានភាគបាញ់ដូចគ្នាឬក៏ខុសគ្នាចាភាគបាញ់ខុសគ្នាដោយសារតែគេចង់ឲ្យយើងបូកប្រភេទដែលមានភាគបាញ់ខុសគ្នាចាអញ្ចឹងដើម្បីបូកប្រភេទ 2 ឬច្រើនដែលមានភាគបាញ់ខុសគ្នាគឺយើងត្រូវតម្រូវភាគបាញ់ជាមុនសិនចាអញ្ចឹងតម្រូវភាគបាញ់មានន័យថាម៉េចមានន័យថាធ្វើភាគបាញ់ទាំងពីរនៃប្រភេទរបស់យើងនេះឲ្យទៅជាភាគបាញ់រួមតែមួយមិនន័យថាឲ្យទៅជាភាគបាញ់ដែលមានតម្លៃស្មើគ្នាចាតោះអញ្ចឹងយើងចាប់ផ្ដើមរកភាគបាញ់របស់យើងមកតម្រូវភាគបាញ់របស់យើងចាអញ្ចឹងយើងមានភាគបាញ់ 5 និង 4 ចាអញ្ចឹងយើងរកភាគបាញ់របស់យើងតាមពហុគុណរួមតូចបំផុតទៅចាកូនមើលមកក្តារខៀនជាមួយអ្នកគ្រូអញ្ចឹងរកតាមភាគបាញ់តាមពហុគុណរួមតូចបំផុតអញ្ចឹងពហុគុណរបស់យើងភាគបាញ់ 5 និង 4 ចាអញ្ចឹង 5 ស្មើនឹងម៉ានគឺស្មើនឹង 5 គុណឲ្យចាគឺស្មើនឹង 5 ចំណែកឯ 4 គឺស្មើនឹងម៉ានស្មើនឹង 2 គុណឲ្យ 2 ចាអញ្ចឹងយើងយកនេះកតាបឋមដែលយើងគុណបានយកមកគុណគ្នាគឺយើងបាន 5 គុណឲ្យ 2 គុណឲ្យ 2 ចាអញ្ចឹងយើងយកគុណបញ្ចូលគ្នាមកយើងទទួលបានចំនួន 20 ចាអញ្ចឹងដូចនេះភាគបាញ់រួមនៃប្រភេទរបស់យើងគឺមានភាគបាញ់រួម 20 ចានេះអញ្ចឹងតម្រូវភាគបាញ់រួមនៃប្រភេទ 2 នៅលើ 5 និង 3 នៅលើ 4 អញ្ចឹងភាគបាញ់រួមតូចបំផុតនៃប្រភេទទាំងពីរនេះគឺមានតម្លៃ 20 ចាអញ្ចឹងបន្ទាប់មកទៀតកូនចាប់ផ្ដើមគុណភាគបាញ់របស់យើងឲ្យបាន 20 មកគឺយើងសរសេរ 2 នៅលើ 5 ស្មើ 2 នៅលើ 5 ដដែលគុណឲ្យអញ្ចឹង 5 គុណឲ្យប្រមាណបានភាគបាញ់រួម 20 ចាគឺគុណឲ្យ 4 អញ្ចឹងភាគយករបស់យើងក៏ត្រូវគុណនឹង 4 ដែរអញ្ចឹង 2 គុណឲ្យ 4 ស្មើ 8 5 គុណឲ្យ 4 ស្មើ 20 ចាចូលទៅដល់ប្រភេទមួយទៀតគឺ 3 នៅលើ 4 អញ្ចឹងយើងសរសេរស្មើមក 3 នៅលើ 4 ដដែលអញ្ចឹង 4 របស់យើងនេះតម្លៃ 4 នេះគុណជាមួយនឹងចំនួនប៉ុន្មានទើបស្មើភាគបាញ់ 20 ចាគឺគុណនឹងចំនួន 5 អញ្ចឹងបើភាគបាញ់គុណនឹង 5 ភាគយករបស់យើងក៏ត្រូវគុណនឹង 5 ដូចគ្នាដែរអញ្ចឹង 3 គុណនឹង 5 ស្មើ 15 4 គុណនឹង 5 ស្មើនឹង 20 ចាអញ្ចឹងភាគបាញ់នៃប្រភេទទាំងពីររបស់យើងមានតម្លៃស្មើគ្នាហើយចាអញ្ចឹងបើភាគបាញ់របស់យើងមានតម្លៃស្មើគ្នាហើយគឺយើងអាចធ្វើការបូកប្រភេទរបស់យើងបានហើយដោយយកភាគយកបូកភាគយករីឯភាគបែករក្សាទុកនៅដដែលចាអញ្ចឹងដូចនេះប្រភេទ 2 នៅលើ 5 បូកនឹង 3 នៅលើ 4 ស្មើនឹង 8 ចាប្រភេទ 2 នៅលើ 5 របស់យើងស្មើ 8 លើ 20 បូកឲ្យប្រភេទ 3 នៅលើ 4 យើងតម្រូវភាគបាញ់រួចហើយយើងឃើញ 15 នៅលើ 20 ចាអញ្ចឹងយើងបូកនឹង 15 នៅលើ 20 អញ្ចឹងយើងយកភាគយកនេះបូកបញ្ចូលគ្នាមក 15 បូកឲ្យ 8 ស្មើនឹង 23 រីឯភាគបែងគឺទុកនៅចាទុកនៅដដែលចាអញ្ចឹងការបូកចំនួន 2 នៅលើ 5 បូក 3 នៅលើ 4 យើងរកឃើញចម្លើយស្មើនឹង 23 នៅលើ 20 ដែល 20 នេះគឺជាភាគបាញ់រួមតូចបំផុតចាចូលដល់ខវិញម្ដងខគេឲ្យគណនាប្រភេទ 1 នៅលើ 5 បូក 3 នៅលើ 10 បូក 6 នៅលើ 20 ចាអញ្ចឹងកូនមករកភាគបាញ់រួមតូចបំផុតជាមួយអ្នកគ្រូតាមពហុគុណរួមតូចបំផុតចាអញ្ចឹងពហុគុណរួមតូចបំផុតនៃភាគបាញ់ប៉ុន្មានខ្លះ 5 10 និង 20 ចាយើងមានភាគបាញ់ 5 10 និង 20 ចាកូនទាំងអស់គ្នាមករកភាគបាញ់រួមនៃប្រភេទទាំង 3 នៃចំណុចខជាមួយអ្នកគ្រូគឺមាន
ភាគបែងទាំង3គឺមាន5 10 និង 20 ចាអញ្ចឹងយើងចាប់ផ្ដើមបំបែកតួនីមួយនៃពហុគុណនេះទៅជាកត្តាបឋមចាអញ្ចឹង5ស្មើជាមួយនឹងអីស្មើជាមួយនឹង5ដោយសារតែ5របស់យើងគឺជាកត្តាបឋមហើយចាអញ្ចឹង10ស្មើនឹងប៉ុន្មានគុណឲ្យប៉ុន្មានកូនចាគឺស្មើនឹង5គុណឲ្យ2ចូលដល់លេខ20គឺស្មើនឹងប៉ុន្មានគុណឲ្យប៉ុន្មានខ្លះចាគឺស្មើនឹង5គុណឲ្យសំទោសស្មើនឹង5គុណឲ្យ2គុណឲ្យ2ចាអញ្ចឹងបន្ទាប់ពីយើងបំបែកតួនីមួយរបស់យើងទៅជាកត្តាបឋមរួចហើយយើងចាប់ផ្ដើមរកកត្តាបឋមរួមចាអញ្ចឹងកត្តាបឋមរួមរបស់យើងគឺមានលេខ5ចាដោយសារតែលេខ5របស់យើងមានដូចគ្នាទាំង3តួហើយបន្ទាប់មកទៀតលេខ2ហើយនឹងលេខ2នេះក៏យើងយកជាកត្តាបឋមដូចគ្នាដែរហើយលេខ2គឺជាកត្តាបឋមមិនរួមចាអញ្ចឹងយើងចាប់ផ្ដើមគុណកត្តាបឋមរួមនិងកត្តាបឋមមិនរួមមកមានលេខ5គុណឲ្យ2គុណឲ្យ2ចាអញ្ចឹង5គុណឲ្យ2ស្មើ10គុណឲ្យ2ស្មើនឹង20ចាអញ្ចឹងកត្តាបឋមរួមរបស់យើងស្មើនឹង20ចាអញ្ចឹងនេះកូនមើលមកចម្លើយរបស់យើងចាតម្រូវភាគបែងរួមនៃប្រភេទ1នៅលើ5 3នៅលើ10និង6នៅលើ20អញ្ចឹងភាគបែងរួមតូចបំផុតនៃប្រភេទ1នៅលើ5 3នៅលើ10និង6នៅលើ20គឺ20ចាតោះអញ្ចឹងកូនចាប់ផ្ដើមតម្រូវភាគបែងជាមួយអ្នកគ្រូមកអញ្ចឹងនេះប្រភេទទី1របស់យើងគឺ1នៅលើ5អញ្ចឹង1នៅលើ5យើងសរសេរស្មើ1នៅលើ5ដដែលចាបន្ទាប់មកយើងគិតថាតើ1នៅលើ5ភាគបែងរបស់យើង5យើងគុណនឹងប្រមាណបានភាគបែង20ចាគឺគុណនឹង4អញ្ចឹងបើភាគបែងរបស់យើងគុណនឹង4ភាគយករបស់យើងក៏ត្រូវគុណនឹង4ដូចគ្នាចាអញ្ចឹងកូនចាប់ផ្ដើមគុណមក1គុណនឹង4ស្មើ4 5គុណនឹង4ស្មើ20ចាប្រភេទទី2គឺ3នៅលើ10អញ្ចឹង3នៅលើ10យើងសរសេរស្មើ3នៅលើ10ដដែលចាលេខ10អញ្ចឹង10របស់យើងនេះគុណនឹងប្រមាណបានស្មើ20ចាល្អគឺគុណនឹង2អញ្ចឹងគុណនឹង2ភាគយកក៏គុណនឹង2ដូចគ្នាបន្ទាប់ពីបានប៉ុណ្្នឹងហើយកូនចាប់ផ្ដើមគុណភាគយក3គុណនឹង2ស្មើ6 10គុណនឹង2ស្មើ20ចាចូលដល់ប្រភេទទី3គឺ6នៅលើ20ចាអញ្ចឹង6លើ20យើងសរសេរសញ្ញាស្មើ6លើ20ដដែលអញ្ចឹង20ចំនួន20គុណនឹងប្រមាណបាន20ចាគឺគុណនឹង1អញ្ចឹង1ចំនួនលេខ1គុណនឹង1ចំនួនគឺស្មើនឹង1ចំនួនចាអញ្ចឹងភាគបែងគុណនឹង20ភាគសំទោសភាគបែងគុណនឹង1ភាគយកក៏គុណនឹង1ដូចគ្នាអញ្ចឹងយើងបាន1គុណនឹង1យើងបាន6គុណនឹង1ស្មើ6 20គុណនឹង1ស្មើ20ចាអញ្ចឹងបន្ទាប់ពីយើងតម្រូវភាគបែងនៃប្រភេទទាំង3រួចហើយយើងសង្កេតឃើញថាប្រភេទទាំង3មានភាគបែងរួម20ចាតោះអញ្ចឹងបន្ទាប់ពីបានភាគបែងរួមដូចគ្នាហើយយើងធ្វើការបូក4នៅលើ20បូក6នៅលើ20បូក6នៅលើ20អញ្ចឹងយើងចាប់ផ្ដើមបូកភាគយករបស់យើងមក4បូក6ស្មើ10 6បូក4ស្មើ16ចាអញ្ចឹងភាគបែងរបស់យើងគឺរក្សាទុកនៅដដែលគឺចំនួន20ចាអញ្ចឹងយើងបានតម្លៃលេខ1នៅលើ5បូក3នៅលើ10បូក1នៅលើ5ស្មើនឹង16នៅលើ20អញ្ចឹង16លើ20តែកូនសាកគិតតិចមើលតើយើងអាចនឹងសម្រួលជាមួយនឹងលេខប្រមាណបានចាគឺជាមួយនឹងលេខចាមេគុណ4អញ្ចឹង16យើងសម្រួលជាមួយ4មកនៅសល់4 20យើងសម្រួលជាមួយ4នៅសល់5ចាអញ្ចឹងចម្លើយរបស់យើងគឺស្មើនឹង4នៅលើ5ចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានសិក្សាខ្លឹមសារមេរៀនខាងលើរួចមកហើយយើងក៏ទាញបានបញ្ញត្តិចាអញ្ចឹងដើម្បីបូកប្រភេទមានភាគបែងខុសគ្នាយើងត្រូវតម្រូវភាគបែងឲ្យដូចគ្នារួចបូកភាគយកនិងភាគយករីឯភាគបែងរក្សាទុកនៅដដែល